เย็นนี้ตระบันกันนี่กันลงรุยรอให้สพอลเวียนละออดจ้องตามรูปมนต์รูปเชียละออนนะขยมันตอกสายเพลิงนังโมเตอร์รุยรอให้ดอลเปสัตบ่าสมกรุ๊ปหนึ่งจุดเรียบสูบบอมปอนเชียร์ทำไมมาดองติดนี่คือจีวิดีโอตีปีได้ขยมในบังไฮบอมปอนเตียตอนการประปราซอฟต์แวร์หนึ่งแต่มาดองบรรทอปีบอมปอนบันเต็งไลเซนบิขยมเตอร์หายบ่าโอเคบรรทอปีบอมปอนเต็งไลเซนเตอร์หายบูมีนบอมปอนคลาสงอลทับเปดับบัดกรรมวิธีหนึ่งเตอร์บ่าวมาวินาทีไลเซนคีดิบนอดเต้อะไรขยมสมบัตินะบ่าขยมสมบัติเช้าบ่าบรรทอมาติดบอมปอนบ่าวคำทีหนึ่งหลังวันนี้หรือกับบอมปอนเตอร์ก๊อปปี้ดันในเลือดเดสก์ท็อปมาดับใบงี้สู้นะบ่าខ្ញុំយកពាក្យ copy បាទហើយខ្ញុំយកមកផាសនៅលើ desktop នេះបាទខ្ញុំផាសបាទនេះមកនេះបាទនេះមកណាអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមបើកកម្មវិធីហ្នឹង open ហើយបងប្អូនរងចាំ5វិនាទីបាទបន្ទាប់ពីវារងចាំ5វិនាទីហើយបងប្អូនចុចលើម៉ៅកន្លែងណាមួយក៏បានដែរចុចមកបាទហើយរងចាំបន្តិច tool ហ្នឹងគឺវានឹងចាប់ផ្ដើមបើកឡើងវិញហើយបាទវាអត់ទា license key ទេបាទបន្តិចទៀតវានឹងចេញមកភ្លេចតែម្ដងបាទវាចេញតម្រង់បែបនេះណាអូខេអញ្ចឹងtool នេះបើកចេញហើយបាទឲ្យធំតិចមកឬក៏ចុចអានេះក៏បានដែរក៏ធំបាទនេះគឺជាតម្រង់ tool បាទវាមានពីរភាសាគឺភាសាខ្មែរហើយនិងភាសាអង់គ្លេសខ្ញុំសូមបញ្ចូលបងប្អូនជាភាសាខ្មែរបាទងាយស្រួលបាទ tool នេះឈ្មោះថា iKit Plus ដែលបងប្អូនអាចបង្កើតសាច់រឿងនេះណាមួយទៀតខ្ញុំបញ្ជាក់បងប្អូនថា tool នេះគឺយើងផ្ដោតសំខាន់ទៅលើការបង្កើតព្រមណាមិនមែនបង្កើតវីដេអូទេមានន័យថាបងប្អូនបង្កើតព្រមរួចរាល់ហើយបងប្អូនយកព្រមហ្នឹងទៅបង្កើតវីដេអូតោះនេះឡើយនឹងដោយសារមានបងប្អូនមួយចំនួនគាត់យល់ច្រឡំថា tool ហ្នឹងបង្កើតវីដេអូចេញមកហ្មងមិនមែនអត់ទេជា plan របស់ខ្ញុំក៏ចង់ឲ្យ tool នេះដំណើរការអូតូបន្ទាប់ពីបង្កើតព្រមហើយគឺយើងមាន function មួយទៀតគឺបង្កើតវីដេអូនៅនឹងទៀតប៉ុន្តែវាអត់ទាន់ដល់ចំណុចហ្នឹងទេខ្ញុំនឹង update បន្តទៀតនៅខាងមុខបាទបច្ចុប្បន្នគឺយើងនៅខ្វះថវិកាព្រោះដើម្បីធ្វើបែបហ្នឹងបានខ្ញុំត្រូវទិញ API key ដើម្បីទទួលបានសិទ្ធិធ្វើបែបហ្នឹងពី Google តែឥឡូវគឺអត់ទាន់ទេណាអូខេឥឡូវចូលមកប្រធានបទយើងវិញទាក់ទងនឹងការប្រើប្រាស់បាទកំណត់បង្កើតកំណត់ហ្នឹងមានន័យថា AI បង្កើតឲ្យយើងតែម្ដងបងប្អូនគ្រាន់តែ select ទៅលើប្រភេទសាច់រឿងណាមួយដែលបងប្អូនចង់បានវាមានប្រភេទរឿងនិទានបាទរឿងសងព្រេងរឿងវិទ្យាសាស្ត្របាទរឿងកំប្លែងចម្រៀងរឿងប្រភេទអត្ថកំបាំងបាទបែបចំណេះដឹងជីវិតប្រចាំថ្ងៃបាទ AI បន្ទាប់ពីជ្រើសរើសហើយឧទាហរណ៍ថាបងប្អូនជ្រើសរើសរឿងបែបជាលក្ខណៈវិទ្យាសាស្ត្រឧទាហរណ៍ណានេះឬក៏អូខេវិទ្យាសាស្ត្របន្ទាប់មកបងប្អូនគ្រាន់តែចុចពាក្យថាបង្កើតគំនិតថ្មីអូយ៉ាsorry ខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចត្រង់នេះខ្ញុំសូមលុបចោលសិនជាដំបូងដើម្បីប្រើប្រាស់ software នេះបានបាទបងប្អូនត្រូវកន្លែងមើលនេះដំបូងគេបំផុតគឺត្រូវបញ្ចូល API key បាទនេះដាក់លេខនេះមកបាទគឺបងប្អូនកុំចុចលេខនេះអីណាគឺបន្ទាប់ពីបងប្អូនទិញ license key គឺខ្ញុំនឹងបោះ API key ឲ្យបងប្អូនហ្នឹងណាបាទអូខេបន្តមកទៀតទើបបងប្អូនអាចប្រើប្រាស់ tool នឹងទាំងអស់បានតោះណាអូខេអញ្ចឹងបងប្អូនខ្ញុំឧទាហរណ៍បងប្អូនរើនេះបងប្អូនអត់ចំណាយគំនិតអីទេបងប្អូនគ្រាន់តែចុចបង្កើតគំនិតថ្មីបាទវានឹងអូតូបង្កើតសាច់រឿងឲ្យយើងតែម្ដងបាទស្រួលងាយបាទនេះគឺសាច់រឿងបងប្អូនអាចអានបានបាទឡៃនេះបងប្អូនមើលទៅបន្តមកទៀតបងប្អូនក្រាច់ខាងក្រោមគឺកំណត់រឿងអញ្ចឹងកន្លែងកំណត់រឿងនេះបងប្អូនមើលកន្លែងនេះគឺកំណត់រឿងពេញណាអញ្ចឹងកន្លែងនេះគឺជាទូទៅបងប្អូនអត់ចាំបាច់ធ្វើអីទេបើសិនជាបងប្អូនប្រើខាងលើនេះណាប៉ុន្តែបើសិនជាបងប្អូនអត់ប្រើខាងលើនេះទេបងប្អូនអត់ប្រើខាងលើនេះទេអញ្ចឹងបងប្អូនទៅសេសាច់រឿងខ្លួនឯងលើកន្លែងនេះឧទាហរណ៍អីគេចុចបងប្អូនទាន់នេះកន្លែងហ្នឹងអញ្ចឹងមានន័យថាកន្លែងនេះគឺសម្រាប់បញ្ចូលគំនិតខ្លួនឯងខ្ញុំឧទាហរណ៍ថាអានេះអត់មានទេអញ្ចឹងមានន័យថាយើងអត់ប្រើឲ្យ AI ធ្វើរឿងទេគឺយើងចង់បង្កើតគំនិតហ្នឹងគឺចង់បង្កើតរឿងខ្លួនឯងចង់ឲ្យសាច់រឿងហ្នឹងវាលោតវាចេញមកគឺដូចជាដំបូងមកឲ្យវាចេញនៅណាចេញនៅវាស្រែចេញនៅប្រាសាទអង្គរវត្តឬក៏ចេញនៅទឹកជ្រោះនៅសមុទ្រឬក៏ចេញមកបែបម៉េចបងប្អូនបញ្ចូលកន្លែងហ្នឹងខ្លួនឯងមកឧទាហរណ៍ថារឿងខ្ញុំឧទាហរណ៍បងប្អូនបាទរឿងអីគេខ្ញុំឧទាហរណ៍ថារឿង
រឿងអប់រំឥឡូវឧទាហរណ៍ថារឿងអប់រំចុះណាអូខេរឿងអប់រំកុមារបាទប្រុសមួយកុមាររឿងអប់រំនឹងដាក់ប៉ុណ្ណេះសិនបន្តមកទៀតដាក់ថាកុមារាអាយុមិនដាក់អាយុក៏បានដែរ AI វា generate ឲ្យខ្លួនឯងចង់ដាក់អាយុក៏ដាក់ទៅកុមារានិងកុមារីអប់រំក្មេងដាក់ចេះមកស្រួលជាងបាទក្មេងប្រុសស្រី2នាក់ចេះលឿនជាងណោះបាទធ្វើដំណើរsorry មានដំណើរផ្សងព្រេងអូខេ no ពួកគេជាមិត្តភក្តិនឹងគ្នាពួកគេនឹងចេះជួយគ្នាដាក់តែប៉ុណ្្នឹងមកបងប្អូនណាហើយបងប្អូនគ្រាន់តែបន្ថែមដូចខ្ញុំនិយាយថាចង់ឲ្យវាចាញ់ណាសាច់រឿងដំបូងអញ្ចឹងយើងបញ្ជាក់មកថាក្បាលសាច់រឿងដំបូងក្បាលសាច់រឿងដំបូងឲ្យចេញនៅចិត្តយានអវកាសហើយឧទាហរណ៍ចឹងចុះណាដោយសាររឿងនឹងវាចង់អប់រំវាបែបវិទ្យាសាស្ត្រមិនចឹងហីរឿងអប់រំបែបវិទ្យាសាស្ត្រយើងដាក់បែបវិទ្យាសាស្ត្រមកអូខេប៉ុណ្ណឹងដំបូងគេក្បាលសាច់រឿងដំបូងឲ្យចេញនៅក្បែរក្បែរយានអវកាសយានអវកាសប៉ុណ្ណឹងមកបានហើយបងប្អូនចង់អីទៀតសរសេរតាមនឹងទៅខ្ញុំឧទាហរណ៍ទេណាអញ្ចឹងកន្លែងហ្នឹងបើសិនជាខាងលើនេះអត់មានក៏បានដែរព្រោះលើនេះគឺយើងផ្ដោតទៅលើ AI វាបង្កើតឲ្យយើងណាតែបងប្អូនចង់ឲ្យសាច់រឿងចេញតាមអ្វីដែលយើងចង់បានគឺបងប្អូនសរសេរខ្លួនឯងប៉ុណ្នេះមកតិចតួចចឹងមកបាទបន្តមកទៀតបងប្អូនចង់ឲ្យសាច់រឿងហ្នឹងជាអីទេប្រភេទសាច់រឿងដូចថាប្រធានបទរបស់វាណាបាទជាប្រភេទមិត្តភាពគ្រួសារបាទប្រភេទធ្វើការជាក្រុមអីចឹងមកអញ្ចឹងខ្ញុំសូមលើកយកការធ្វើការជាក្រុមកន្លែងនេះណាបាទអូខេបន្តមកទៀតបងប្អូនអាចបង្កើតតួអង្គដោយខ្លួនឯងបានឧទាហរណ៍តែខ្ញុំសុំអត់ទេខ្ញុំចង់ឲ្យវាបង្កើតដោយខ្លួនឯងកន្លែងនេះបាទជាទូទៅគឺវាចេញពីរបាទបងប្អូនចុចពាក្យថាបង្កើតសាច់រឿងពេញរងចាំបន្តិចបាទវាចេញឲ្យបងប្អូនអាចមើលតួអង្គបានចុចកែបានឬក៏លុបបានតែបងប្អូនមើលសិនទៅថាវាខុសឲ្យត្រូវបាទតួអង្គរបស់យើងឈ្មោះអីគេបាទយើងអត់បានបញ្ជាក់ឈ្មោះទេតែ AI វាដាក់ឲ្យយើងបាទឈ្មោះលីណាភេទស្រីអាយុ8ឆ្នាំបាទសម្បុរពណ៌ស្អែមបាទជាជនជាតិខ្មែរបាទផ្នែករបស់គាត់ហ្នឹងយ៉ាងម៉េចបាទដូចជារាងមូលបាទផ្នែកធំអីចឹងមកបាទហើយសក់ហ្នឹងមិនសក់ពួកសក់ខ្មៅពណ៌ខ្មៅវែងហើយចងកតុយសេះបាទអញ្ចឹងយើងដឹងតួអង្គយើងហ្មងអានេះកដៃអត់មានទេកអត់មានកនេះចង់សំដៅទៅលើខ្សែកខ្សែដៃអញ្ចឹងណាមានន័យថាអត់មានទេទូយើងបាទហើយតិចធម្មតាអត់មានចោះកវលចោះកាវអីទេបាទបើបងប្អូនចង់បងប្អូនបន្ថែមខ្លួនឯងបានឡើយនេះណាបងប្អូនអាចថែមខ្លួនឯងបានពេលដែលថែមគឺវានឹងរងអត្តពលពេលដែល generate prompt វានឹងដាក់បញ្ចូលឲ្យហើយតោះនេះឡើងអូខេហើយឡើងពីពលនេះហើយនាងនឹងគឺឆ្លាតណាស់ចូលចិត្តវិទ្យាសាស្ត្រនិងតុបតែងសិភៅឧបករណ៍វិទ្យាសាស្ត្រតូចៗឲ្យក្នុងកាបូបអញ្ចឹងទៅចុចអញ្ចឹងទៅបាទអូខេតែខ្ញុំសុំអត់មានកែប្រែទេបាទធម្មតាឬក៏មួយទៀតបើបងប្អូនអត់ពេញចិត្តបងប្អូនចង់ឲ្យAIរៀបចំសាថ្មីបងប្អូនចុចខាងលើនេះបាទចុចមកវានឹងរៀបចំឲ្យឯងមិនទាន់ទេឡើយនេះអូខេតែចុចទៅវាអត់មានវិលអីទេរងចាំតាមបន្ទុះវានឹង load ហើយណាបញ្ជាក់ឡើយហ្នឹងអូខេចុចបោះបង់បាទដូចគ្នាទូប្រុសរបស់យើងឈ្មោះគេបាទឈ្មោះសុផលបាទអាយុ9ឆ្នាំបាទពណ៌សម្បុរស្រាលអីចឹងមកចុចអញ្ចឹងណារៀបរាប់ទៅបាទកុំឲ្យវីដេអូវែងខ្ញុំសុំនិយាយរឿងលឿនបន្តិចបាទបន្ទាប់ពីវាបង្កើតរួចរាល់ហើយអញ្ចឹងកន្លែងនេះអត់សំខាន់អីទេបងប្អូនមិនវារវល់ទេប៉ុន្តែខ្ញុំសុំបញ្យល់បងប្អូនយល់បន្តិចកន្លែងនេះបងប្អូនអាចដាក់បានឬក៏មិនដាក់ក៏បានដែរខ្ញុំឧទាហរណ៍ថាសាច់រឿងហ្នឹងបែបជាសាសវាមើលទៅរំភៃវារន្ធត់ពេកវាអត់សមនឹងក្មេងមើលបងប្អូនកន្លែងហ្នឹងអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចធ្វើការសរសេរក៏បានឬក៏បងប្អូនឲ្យវាណែនាំមួយអាចឆ្លាតព្រោះវា AI វាដឹងថា function ហ្នឹងគឺជា function ទប់ស្កាត់កុំឲ្យប៉ះពាល់ដល់ក្មេងអញ្ចឹងខ្ញុំសូមចុចមួយបាទចាំតិចបងប្អូនវាអត់ឃើញ value ឡើយនេះណា
và đây chăm tích tới vì đừng lột ao vậy nè vì lột máu nè bà vì đã ta chăm nám bà nè cứ chi nè đặt nón tòa cầm nát thà rư nó chẳng mấy chẳng vạn nó cứ cam thiệp ấy chẳng mấy vậy chẳng á ok chẳng bông bồn mạch đã các bạn là lấy đã cho với rồi chị đã hỏi nè bà ok bông bồn anh mơ bán được không đi nè bông bồn nè ok này rụp hiệp ấy chẳng nó cho chẳng nó hay chẳng vạn cam hiệp ấy chẳng máu bà nhưng sao bạn ăn đấy cũng mọi rương video này về chẳng mà đôi chừng lệch đi bóng phone bị chết tích cái này ní tụi bay đã các bạn này phụ AI chỉ thò mà đã vì generate sạch rương máu việc vừa mà nói passport được mấy nhỉ nè ok ta còn lại bóng phone chọn đã các bạn này ok mà đôi chừng lệch ní bóng phone mơ lại ní vì miền thu đi miền này tập card video thu đi anh ấy 3D bà xem xét cho phê thu đi 3D đấy tai bọc phê bảo vệพวกทอมได้ทูดีวิมแมนมีแต่มวย 3D ก็วิมแมนแต่มวยได้วิมแมนประเภทเซ็งนี่อยู่ชราญเถอะโอเคฉันจำซ้อมโยประเภท 3D นี่มวยหรือก็โยอันนี้คือบ้านนะฉันซ้อมโยอันนี้มวยบ้าให้ประตอบมาบอมบ์เมืองหลายหนึ่งตีจังทูบอกยมคือสำคัญคลังเหมือนกันวิลอทองท่าบอมบ์อดฮอตเกิดเรื่องหนึ่งตีบอมบ์ดักหนึ่งตีประมาณอุทอทัพปี้หนึ่งตีบ้าโอ้ทบองปอนดับปีนตีจัง AI วินดังท่าปะกูประกาศปลอมประมาณดำใบอ้อยบานวิดีโอนั่งปีนตีปอนในบองปอนจังอดอ้อยบองปอนประบะเกิดทั้งจังประกาศวิดีโอปีนตีพยายามนตีดอกนตีกระหล่ำเมามาเมาคุยเกิดเธอปลอมประมาณดำใบอ้อยวิบานวิดีโอประปันนั่งอ่ะจังนะอดเตะพูดบอกย้ำคือรอทองจังบองปอนดักตันตีมั้ง AI วิจัยอะไรปลอมอ้อยมองคู่กับบานวิเกิดอ้อยมองสู้งี้นะให้กันไล่วินตีนี่หมายปะปอได้นะโอเคจำนวนไรนี้บางคนจังได้กับบ้านนี่แลนด์สเคปวิดีโอตำรงประเดี๋ยวขณะจัดก่อนกายบางคนแบบโดยกระดาษเขียนยังเรียนนะบางย้อนนี้มีในวิดีโอวีจีประเภทตำรงโดยตำรงติ๊กต็อกไอ้จังก็น่าบางคนแบบแหวยังไงบางย้อนตำรงนี้สวยมีในท่าชีตำรงบุญจงสมาคนี่แบบอยากแต่ตำรงไอ้แก่หนังตำรงกระเรบางคนแบบกระเรบุญจงสมาคนี่อะไรนี้นะแบบใต้จิ้มซอมโยแลนด์สเคปแต่ปัจจุบันบางคนโยมเหมือนแน่ก็ได้วิดีโอไฟล์แต่เลิศบางคนประกาศโยพร้อมเนี่ยแต่ประกาศวิดีโอเตะแต่ดับวิดีโอของตำรงแพลตฟอร์มน่าไปเชิงตำรงนึงปัจจัยบางกำนัดอะไรนี่ก็รอได้ไปทัวร์ไอวิการแต่โยแต่เลิศใส่เรื่องนึงแต่ใบกับมอยไอนึงวิประกาศใส่เรื่องเคลียร์ง่ายกันนี่ไปโอเคจังชมเป็นจัดแต่เลิศแลนด์สเคปเฉียงบ่าจำนวนรัฐพาลพิซซ่านี่คือสำคัญครั้งเหมือนเดิมบ่าตัวใบชีขังเลิศนี่ชีพิซซ่าขมายหรือก็ชีพิซซ่าอังเลก็ได้จังบางคนเจนเรตมาคือวินังจันปลอมชีพิซซ่านะมวยวินังใหญ่พิซซ่านั่งไงอุตหะบางคนเรื่องพิซซ่าขมายบ่าจังเป็นได้เจนเรตยมอุตหะยมเจนเรตได้บางคนเมื่อจังเป็นได้เจนเรตปลอมจันมาในขนมใส่เรื่องคือวินังใหญ่พิซซ่านั่งแต่มาดองบางคนยอพิซซ่าอังเลตัวอังยังคือหนึ่งใหญ่ชีพิซซ่าอังเลบางคนใหญ่พิซยอพิซซ่าจันตัวอังยังนั่งคือหนึ่งใหญ่พิซซ่าจันแต่มาดองให้บางคนโยพิซซ่าบารังพิซซ่าญี่ปุ่นก็เร่หรือก็ดีคือตัวอังบะเยอะไปได้เช่นอะไรมั่งคือวิธีหนึ่งนี่พิซซ่าหน้ามวยได้ยังมันกำลังในที่นี่บ่าตัวใบเชี่ยขังเลยนี่ชีพิซซ่าขมายหรือก็ชีพิซซ่าอังเลก็ได้บางคนบ่ายังไปเชี่ยอะไรนั้นบ่ามันท่าพิซซ่าขมายพิซซ่าอังเลเต้อันนี้ควรในชีจำนวนมวยควรในชีพดาวเมย์ปันใต้ไปแต่บางคนเชื่อเรื่องอะไรนี่ AI วิธีหนึ่งเจเนเรตเนี่ยบางคนเคยบางคนเคยนี่เคยบ่าจังยังก็นัดไอ้เกตบงน้องเรื่องนั้นคือเอาวิกบาเรื่องคือจันตบงพอดคือในกบาเย็นอวกาศเคยวิจัยในโลเคชันเนี่ยมาเชื่อมันโดนอวกาศกายระนอบเมียโอเคตอนนั้นอะไรหนึ่งบ่ายมอุตหะยมกุมกุปีหมุยบ่าโอเคจังประตอบมากยมกุปีพร้อมบ่ายมกุปีพร้อมให้ย่อวิดีโอต้องจุดหนาวลงจำติดสันเตอร์บางจังตัดเติมหนึ่งการลงจ้ำยมส้มประโยชน์บางปอนประทานดับใบวีไปจอบประตอบปีประกาศเมาส์บางปอนเคยแบบนี้นะบางปอนอาจเมื่อบานโอเคนักน้องพร้อมนี้บางปอนอาจเพื่อการกายปลายบานยมอุตหะบ่าผ่าบางปอนอาจเพื่อการกายปลายโดยจีตัวอังเย่กลายนี่คือกลายตัวอังนี่เย่บางปอนบ่าบางปอนนัดโดบานอุตหะธาตัวอังนี่เย่นึกเมื่อตั้งบางปอนนัดใจตัวอังนี่เย่แบบนั้นทีลีน่านี่คือใครบางปอนบ่าเมื่อตัวอังยังตั้งนี่ลีน่าชั่วโมงลีน่าบางปอนนี่ชั่วโมงกว่าลีน่าคือเพศอายุใบชนะคือเพศใครบางเกิร์ลจังเพศใครจังบางปอนจังไอตัวอังใครยังตะบงอ่ะกว่านี่อย่างมัดโดมาไปเจเนเรตตัวอังยังนึงนี่เย่แบบนั้นไงตอนนี้แค่นี้ตัวอังปลอกบ่าเจเนเรตนี่คือสุพอลจังตัวอังปลอกนึงเย่แบบนั้นบางปอนนัดโดบานบอกโดเต้เวียนนึงเย่แบบนั้นตัวนี้อะไรหนึ่งบ่าโอเค
chẳng dỗ lên anh ấy cứ tay mà prom tệ tay mà bông bông trong ban download prom mà đâu từng múa pi nè ti ní prom vi generate ở prom banประมาณ bàสำหรับtừng cứ ở đập ram chốt ở nó chẳng bông bông copy mà đón muối ví dụ bông bông trong tốt bông bông này cho biệt thay chấm lóng prom từng bà ok nhâm xong lúc anh ấy ai nhâm xong pass thật mấy ba bông bông khơi này cứ anh ấy prom ti mà prom ti đập ram ô lần lượt tịch nó okនេះព្រមទី1ហើយនេះព្រមទី2បាទអញ្ចឹងអូខេគឺវាលំអិតមែនតើបងប្អូនមិនបាច់បារម្ភរឿងដូរតួអង្គទេតម្រង់មុខតម្រង់តួអង្គពណ៌សម្បុរគឺវារៀបរាប់ទាំងអស់ប៉ុន្តែបញ្ជាក់បងប្អូនថាមិនមែនមានន័យថាវា perfect ទាំងអស់ហើយព្រោះឧទាហរណ៍បងប្អូនបង្កើតដល់15នាទី10នាទីកន្លះម៉ោង1ម៉ោងអីពេលខ្លះព្រមខ្លះ AI វា generate អត់សូវល្អទេពេលខ្លះវាអាចដូររាងមុខបន្តិចពណ៌សម្បុរបន្តិចប៉ុន្តែអត់បារម្ភទេបងប្អូនគ្រាន់តែ copy នេះបងប្អូនគ្រាន់តែ copy ពីចំណុចនេះទៅនេះឧទាហរណ៍ចំណុចនេះឬក៏ពីចំណុចនេះអាស្រ័យទៅលើតួអង្គប្រុសតួអង្គស្រីនីមួយៗបាទកន្លែងហ្នឹងដើម្បីអីដើម្បីឲ្យវាយកដើម្បីឲ្យវាយកតម្រងមកហ្នឹងតែពេលខ្លះវាអាចខុសតែកម្រខុសជាទូទៅវាអាចមាន1 2តោះណាអូខេតែអាផ្សេងៗកំដោព្រោះអីវាជាសាច់រឿងរបស់យើងភាគតភាគអីចឹងទៅតោះណាអូខេអញ្ចឹងខ្ញុំសូមបញ្យល់កន្លែងនេះឡើងវិញអញ្ចឹងកន្លែងកម្រងនេះបងប្អូនចុចរក្សាកម្រងបាទខ្ញុំសូមលុបអានេះចោលសិនបាទខ្ញុំចុចរក្សាកម្រងនឹងមានន័យថានេះបងប្អូនពេលដែលចុចមកយើងបានកម្រងមួយនៅណាចេះទៅដល់ណាបាត់ហើយអូវាសេវទៅនោះបាត់ហើយខ្ញុំសុំថាថ្មីនេះបាទនេះគឺជាកម្រងដែលខ្ញុំបានសេវមិញណាអញ្ចឹងកម្រងហ្នឹងវាល្អសំខាន់មែនតើបងប្អូនទុកវាទៅបើសិនជាបងប្អូនឧទាហរណ៍បងប្អូនលុបណាហើយបងប្អូនត្រូវការអាទិន្នន័យដែលយើងយកមកវិញនេះសាច់រឿងដែលយើងបង្កើតហ្នឹងវាល្អពេកអូខេបងប្អូនគ្រាន់តែបើកកម្រងហ្នឹងមកហើយបងប្អូនទៅយកកម្រងដែលបងប្អូនសេវទុកមុនហ្នឹងនេះហើយបងប្អូនចុច open វានឹងមកវិញទាំងអស់ទិន្នន័យទាំងអស់ហ្នឹងអត់ទាន់ទេគឺសំខាន់ណាកម្រងគឺវាល្អមែនតើល្អខ្លាំងណាបាទហើយកន្លែងនេះគឺ research បងប្អូនចុចនៅកន្លែងនេះគឺទាំងអស់អាព្រមនេះក៏ទៅអាទិន្នន័យនៅក្នុងសាច់រឿងនេះក៏វាទៅដែរទៅទាំងអស់តែម្ដងតែបើបងប្អូនគ្រាន់តែចុចសម្អាតទេមានន័យថាសម្អាតព្រមនឹងចោលអាទិន្នន័យនឹងនេះអត់បាត់ទេណាហើយបងប្អូនអាច generate ព្រមម្ដងទៀតបានតោះណាកន្លែងហ្នឹងបាទអញ្ចឹងមានន័យថាអូខេសរុបរួមកន្លែងនេះ copy តែមួយព្រមហើយកន្លែងនេះគឺចុចពីគ្រប់ copy ទាំងអស់ហើយកន្លែងនេះស្អីគេកន្លែងនេះគឺការនាំចេញបែបលក្ខណៈ file តិចបងប្អូនចុចមកវារត់បែបនេះបាទអញ្ចឹងខ្ញុំសុំទុកកន្លែងនេះមួយបាទហើយបងប្អូនទៅបើកវាមើលនៅណាចេះនេះបងប្អូនបាទនេះបាទនេះណាបងប្អូនបើកមកគឺនេះជាតម្រងព្រមធម្មតាបងប្អូនបាទព្រមនេះមានន័យថាប្រភេទព្រមស៊ីនធម្មតាបងប្អូនអាចយកទៅប្រើការបានដូចគ្នាมันអត់ជាបញ្ហាទេបងប្អូនបាទពួកពេលខ្លះ Gemini វាអត់ទៅត្រូវហ្មងទេប៉ុន្តែអានេះជួនកាលវាស្គាល់អានេះក៏ជាព្រមដែរណាបងសាច់រឿងបាទស៊ីន1ស៊ីន2ស៊ីន3បាទសាច់រឿងតោះណាបងប្អូនបាទអានឹងបងខ្លះគាត់ថា generate ព្រមច្រើនអត់បានណាគឺបានណាអត់ទេអូខេអញ្ចឹងតោះណាចាំដល់ពេលអាមួយនេះគឺប្រភេទគេហៅថាប្រភេទ JSON ព្រមគេថាព្រមកម្រិតខ្ពស់បងប្អូនបាទតោះនេះមានន័យថាអានេះព្រមកម្រិតខ្ពស់ដល់ពេលអានេះប្រភេទព្រមធម្មតាតោះនេះអូខេមានន័យថាព្រមធម្មតាអានេះព្រមកម្រិតខ្ពស់ហើយជាចុងបញ្ចប់បងប្អូនអាចមើលវីដេអូរបៀបប្រើប្រាស់ផ្សេងៗបានបងប្អូនអាចចុចទៅកាន់ YouTube Facebook ឬក៏ Telegram ខ្ញុំមានវីដេអូ demo នៅក្នុងហ្នឹងមួយទៀតបើបងប្អូនត្រូវការ service បន្ថែមបាទដំណោះស្រាយនិងសេវាកម្មបន្ថែមបាទបងប្អូនអាចឆាតទៅ WhatsApp ឬក៏ Telegram ឬក៏ Facebook បានគឺខ្ញុំ support តាមហ្នឹងហើយសេវាកម្មផ្សេងៗគឺបងប្អូនចុចទីនេះមកបាទអូខេសរុបទៅគឺតែប៉ុណ្្នឹងsorry ខ្ញុំសុំមើលតិចមើលតួអង្គយើងបានណាបានហើយនេះមើលតេស្តមួយមើលយាននេះត្រូវបានកណនាកន្លងរួចរាល់ហើយសុផលវាល្អឥតខ្ចោះតាមរូបមន្តរូបវិទ្យាល្អណាស់ខ្ញុំបានតខ្សែភ្លើងនិងម៉ូទ័ររួចរាល់ហើយដល់ពេលសាក់អូខេអញ្ចឹងឃើញថារួចរាល់ហើយអូខេតែប៉ុណ្្នឹងទេវីដេអូណាអូខេខ្ញុំបិទ